សួស្តីប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់ជាទីមេត្រីថ្ងៃនេះយើងមានព័ត៌មានថ្មីមួយដែលជាព័ត៌មានអន្តរជាតិអំពីតារាសម្ដែងម៉ូដែលនិងក៏ជាតារាចម្រៀងដ៏ល្បីនិងមានប្រជាប្រិយភាពនៅក្នុងប្រទេសភូមាតារាស្រីភូមាដ៏ល្បីម្នាក់សុកចិត្តមុខបួសជាដូនជីបោះបង់ជីវិតហើយសូចោលព្រោះហេតុផលថាជនជាតិភូមាម្នាក់សុកចិត្តបោះបង់ជីវិតលោយឆាយនឹងកេរ្តិ៍ឈ្មោះរបស់ខ្លួនហើយមកកោសក់ធ្វើជាដូនជីដើម្បីបម្រើព្រះពុទ្ធសាសនាយ៉ាងណាមិញរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយនៅលើបណ្ដាញសង្គមនៅពេលដែលយើងឃើញគណនី Facebook មួយបង្ហោះចែកចាយរូបភាពរបស់តារាស្រីដ៏ល្បីរូបនេះក្នុងនោះដែរប្រភពបន្ថែមបានឲ្យដឹងទៀតថាតារាស្រីរូបនេះមានឈ្មោះសូផៃថាសិនដែលរូបនាងគឺជាតារាសម្ដែងម៉ូដែលនិងជាតារាចម្រៀងដ៏មានប្រជាប្រិយភាពមួយរូបនៅក្នុងប្រទេសភូមាហើយគោលបំណងរបស់នាងក្នុងការបួសធ្វើជាដូនជីនេះដែរគឺដើម្បីទទួលយកជីវិតសាមញ្ញនិងបន្សុតគំនិតដោយធ្វើតាមការបង្រៀនរបស់ព្រះពុទ្ធដើម្បីឈានដល់គោលដៅនៃជីវិតតាមអ្វីដែលនាងចង់បានទោះជាយ៉ាងណាក្តីផ្អែកតាមប្រភពអ្នកចែកចាយរូបភាពរបស់តារាស្រីរូបនេះគេមិនទាន់ដឹងនៅឡើយទេថានាងនឹងបួសធ្វើជាដូនជីរយៈពេលយូរប៉ុណ្ណានោះទេក៏ប៉ុន្តែក្រោយពីឃើញបែបនេះនាងស៊ូផៃថាសិនបានទទួលការសរសើរមិនដាច់ពីមាត់ពីសំណាក់អ្នកលេងបណ្ដាញសង្គមអំពីទឹកចិត្តដ៏ជ្រះថ្លាសុខចិត្តលះបង់ជីវិតស៊ីវិល័យមកបួសជាដូនជីបែបនេះហើយនៅពេលនេះរូបភាពរបស់នាងក៏កំពុងតែទទួលបានការចែកចាយយ៉ាងច្រើននៅលើបណ្ដាញសង្គមផងដែរឥឡូវងាកមកព័ត៌មានក្នុងស្រុកវិញម្ដងកញ្ញាសោមាវតីកាន់តែបង្ហាញការពិតពីសម្ព័ន្ធស្នេហ៍ខ្លួននឹងលីវ៉ាហេតការពិតនៃសម្ព័ន្ធភាពស្នេហ៍រវាងអ្នកនាងសុកសោមាវតីនិងតារាសម្ដែងជាកីឡាករបាល់ទាត់រូបសង្ហាលីវ៉ាហេតកាន់តែបង្ហាញច្បាស់ខណៈថ្មីៗនេះគេឃើញតារាសម្ដែងស្រីនិងពិធីការិនីមេម៉ាយកូនមួយបានទម្លាយសារដ៏ផ្អែមល្ហែមតាមបណ្ដាញសង្គមដោយហ៊ានប្រើពាក្យពេចន៍ស៊ីអារម្មណ៍ដូចជាប្តីប្រពន្ធទៅហើយក្រោយពីភ្ញាក់ផ្អើលរឿងពួកគេនាំគ្នាទៅថត Pre-wedding នៅសៀមរាបមកនោះអង្គុយទល់មុខគ្នាទទួលទានអាហារពីរនាក់យ៉ាងផ្អែមល្ហែមនៅក្នុងទឹកមុខញញឹមស្រស់ស្រាយសប្បាយចិត្តតារាសម្ដែងស្រីមេម៉ាយកូនមួយអ្នកនាងសុកសមាវតីក៏បានបង្ហើបថាវាជាពេលវេលាដ៏មានន័យសម្រាប់ការផ្ដល់ឲ្យគឺមិនមែនត្រឹមតែជាពាក្យសម្ដីតែជាទង្វើការស្រឡាញ់ការថ្នាក់ថ្នមភាពកក់ក្ដៅដែលឲ្យមនុស្សស្រីម្នាក់នេះនឹកស្មានមិនដល់ថាមានមនុស្សប្រុសល្អដូចបងមករួមដំណើរនឹងកាន់ដៃអូនមិនលែងបែបនេះសង្ឃឹមថាការធ្វើល្អចំពោះអូនបែបនេះជាការពិតមិនមែនលាក់លៀមឬលាក់ពុតតែបើការធ្វើល្អចំពោះអូនបែបនេះជាការកុហកអញ្ចឹងសូមឲ្យបងកុហកអូនត្រឹមតែ 20,000 ថ្ងៃទៀតបានហើយ Happy Anniversary 3 Year Baby ប៉ុន្មានសប្តាហ៍មុននេះមហាជនភ្ញាក់ផ្អើលទៅលើបណ្ដុំនៃរូបថតដែលស៊ីអារម្មណ៍ផ្អែមល្ហែមខ្លាំងពីតារាសម្ដែងស្រីនិងពិធីការិនីទូរទស្សន៍មេម៉ាយកូនមួយសម្រស់ផូផង់ក្រមុំមិនដូអ្នកនាងសុកសោមាវតីនិងកីឡាករបាល់ទាត់រូបសង្ហាលីវ៉ាហេតនៅតំបន់ប្រាសាទបុរាណលើទឹកដីខេត្តសៀមរាបពីដំណឹងថាពួកគេកំពុងតែបន្លាយនៅចំណងមិត្តភាពស្និទ្ធស្នាលឲ្យคล้ายទៅជាគូស្នេហ៍ខណៈដ៏ចិត្តកំណត់ពេលវេលារៀបការទើបបាននាំគ្នាមកថត Pre-wedding នៅលើទឹកដីដ៏ពិសិដ្ឋនេះ
ភ្ជាប់ទៅនឹងបណ្ដុំរូបថតជាច្រើនសន្លឹកដែលបានបង្កើតបរិយាកាសដ៏សប្បាយរីករាយនិងផ្អែមល្ហែមបំផុតនៅតំបន់ប្រាសាទខេត្តសៀមរាបនាដើមខែមុននេះសោះអ្នកនាងសុកសមាវតីក៏បង្ហើសារបញ្ជាក់ពីទឹកចិត្តខ្លួនថារូបនៅសៀមរាបមិនដឹងជាផុសមួយណាទុកមួយណាទេព្រោះស្រឡាញ់ទាំងអស់ទឹកដីអង្គរដែលខ្ញុំស្រឡាញ់ជួបគ្នាលើក្រោយណា The best memories ever និងសាថាព្រះនាងម្ចាស់លើគឺនិងបងប្រហិតក្តីសុខនិងសុភមង្គលដែលកើតចេញពីខ្លួនយើងទាំងពីរគឺមិនមែនពីអ្នកដទៃនោះឡើយ។